អ្នកភូមិត្បែងខាងលិចឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបប្រមាណជាង10គ្រួសារបានប្រកបរបររកឃ្មុំព្រៃយកទឹកសម្រាប់លក់អស់រយៈពេលជាយូរមកហើយពោលគឺតាំងពីមុនសម័យពលពតទៅទៀតដែលរបរនេះអាចចិញ្ចឹមគ្រួសារបានយ៉ាងស្រួលដោយក្នុងមួយឆ្នាំមួយឆ្នាំបងប្អូនយើងអាចរកបានកម្រៃសរុបទាំងអស់ប្រមាណ6,000ទៅ7,000ដុល្លារអាមេរិកសម្រាប់គ្រប់គ្រងជីវភាពគ្រួសារបើយោងតាមសម្ដីលោកពៀងឆុងអាយុ63ឆ្នាំដែលជាអ្នករកឃ្មុំនៅភូមិស្រុកខាងលើនេះបានឲ្យដឹងថាលោកបានប្រកបរបរនេះតាំងពីជំនាន់ឪពុករបស់លោកមកម្ល៉េះពោលគឺតាំងពីសម័យសង្គមរាស្ត្រនិយមកាលពីមុនរបររកឃ្មុំព្រៃនេះមានអ្នករកច្រើនដោយសារតែសម័យនោះព្រៃនៅច្រើនហើយសម្បូរឃ្មុំតែពេលសម័យនោះឃ្មុំព្រៃគឺមិនសូវមានហាងឆេនដូចបច្ចុប្បន្ននោះទេលោកបានបន្តថាបច្ចុប្បន្នរបររកឃ្មុំយកទឹកមិនសូវមានអ្នករកទេដោយសារតែវាពិបាកហើយមិនសម្បូរដូចមុនឡើយក៏ប៉ុន្តែទឹកឃ្មុំបែរជាមានហាងឆេងដែលធ្វើឲ្យអ្នកភូមិផ្សេងទៀតដែលនៅរករបរនេះអាចទទួលបានកម្រៃសម្រាប់ចិញ្ចឹមគ្រួសារសង់ផ្ទះនិងរៀបចំគូអនាគតដល់កូនចៅផងដែរលោកពៀងឆុងបានបន្ថែមថាក្នុងមួយឆ្នាំលោកអាចរកបានប្រមាណពី6ទៅ7,000ដុល្លារអាមេរិកក៏ប៉ុន្តែប្រាក់ដែលរកបាននោះមិនសល់ទាំងដុល្លារគឺត្រូវយកមកដោះស្រាយបញ្ហាជីវភាពចូលរួមមង្គលការកូនអ្នកភូមិសង់ផ្ទះទិញសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃជាដើមលោកបានបន្តទៀតថាក្នុងមួយថ្ងៃអាចរកទឹកឃ្មុំរង្វង់ពី2ទៅ10លីត្រពេលខ្លះរកបានច្រើនជាងនេះហើយក៏មានថ្ងៃខ្លះអត់មានដែរលោកបានរៀបរាប់បន្តទៀតថាការយកទឹកឃ្មុំភាគច្រើនគេយកនៅរដូវក្តៅព្រោះរដូវក្តៅធ្វើឲ្យទឹកឃ្មុំមានគុណភាពល្អផ្អែមមិនមានជាតិទឹកចូលក្នុងសម្បុកនិងទឹកឃ្មុំដូច្នេះនៅរដូវវស្សាគេមិនសូវចូលព្រៃយកទឹកឃ្មុំទេគឺគេធ្វើស្រែធម្មតាលោកបានបញ្ជាក់ថាទឹកឃ្មុំដែលអ្នកភូមិយកមកនេះគឺជាទឹកឃ្មុំធម្មជាតិ 100% មិនមែនជាឃ្មុំចិញ្ចឹមនោះទេដូច្នេះហើយទើបមានអ្នករងចាំទិញយកទាំងអស់ជាពិសេសម្ចាស់សន្តាគារធំៗនៅខេត្តសៀមរាបនិងជនជាតិបរទេសដែលយល់ដឹងពីសារៈសំខាន់នៃទឹកឃ្មុំកំពុងរងចាំទិញសប្តាហ៍នេះទឹកឃ្មុំដែលលក់ទៅម្ចាស់សន្តាគារឬឈ្មួញក្នុងតម្លៃ100,000រៀលក្នុង1លីត្រលោកអះអាងថាធ្វើត្បិតតែឃ្មុំដែលយកមកនេះជាឃ្មុំធម្មជាតិក្តីក៏ប៉ុន្តែអ្នកភូមិត្រូវចោះទៅធ្វើបង្គងទុកឲ្យឃ្មុំមកធ្វើសម្បុកនិងបង្កជាទឹកនៅលើបង្គងដែលធ្វើទុកនោះហើយការយកឃ្មុំនេះដែរគឺយកតែទឹកឃ្មុំប៉ុណ្ណោះដោយឡែកសម្បុកឃ្មុំគឺមិនយកឡើយដោយរក្សាទុកឲ្យឃ្មុំមករោមនិងអាចយកឃ្មុំបានមួយឬពីរដងទៀតក្នុងមួយសម្បុកអ្នករកឃ្មុំតពីដុនតារូបនេះបានពោលបន្តថាការយកឃ្មុំបាន2ទៅ3ដងនេះដោយសារតែមានការណែនាំពីអ្នកជំនាញឃ្មុំពីអង្គការមួយមានមូលដ្ឋានមកពីប្រទេសបារាំងនិងព្រមទាំងមានការណែនាំមិនឲ្យយកឃ្មុំខុសរបៀបដែលអាចនាំឲ្យផុតពូជឃ្មុំផងដែរលោកអេរិកហ្គេរីនទីប្រឹក្សាការអភិរក្សឃ្មុំតាមសហគមន៍បានឲ្យដឹងថាឃ្មុំមានសារៈសំខាន់ខ្លាំងណាស់ដោយមិនមែនសម្រាប់តែយកទឹកវាប៉ុណ្ណោះទេឃ្មុំជាកត្តាចម្បងសម្រាប់ការបង្កបង្កើនផលដំណាំនិងរុក្ខជាតិជាច្រើនតាមរយៈការនាំពំលំអងផ្កាពីរុក្ខជាតិឈ្មោលទៅរុក្ខជាតិញីដែលនាំឲ្យចេញជាផ្លែបានឃ្មុំក៏ជាអ្នកចូលរួមបង្កបង្កើនព្រៃឈើផងដែរដូច្នេះហើយទើបគេនិយាយថាគ្មានឃ្មុំគ្មានព្រៃគ្មានឃ្មុំគ្មានរុក្ខជាតិលោកបានបន្តទៀតថាបច្ចុប្បន្ននេះឃ្មុំនៅក្នុងប្រទេសនិងនៅប្រទេសជាច្រើនទៀតបាននឹងកំពុងបាត់បង់បន្តិចម្ដងបន្តិចម្ដងដោយមានកត្តាមួយចំនួនដូចជាការប្រែប្រួលអាកាសធាតុការកាប់បំផ្លាញព្រៃឈើការប្រើប្រាស់សារធាតុគីមីនិងការយកឃ្មុំខុសរបៀបដូចជាការដុតសម្បុកមេឃ្មុំនិងយកទាំងសម្បុកជាដើមដើម្បីរក្សាឃ្មុំទុកជាប្រយោជន៍ទៅថ្ងៃអនាគតទៀតនោះមនុស្សគួរតែបញ្ឈប់នៅទង្វើមួយចំនួនផងដែរជាពិសេសការយកឃ្មុំតែក្បាលទឹកនិងរក្សាសម្បុកនិងកូនឃ្មុំដើម្បីបន្តពូជពងរបស់វាបន្តទៀត
លោកផាត់សវណ្ណមន្ត្រីសម្របសម្រួលនៃអង្គការ Grid ដែលមានមូលដ្ឋាននៅប្រទេសបារាំងបានឲ្យដឹងថាអង្គការតែងតែចង់ឲ្យជីវភាពប្រជាពលរដ្ឋល្អប្រសើរតែទន្ទឹមនឹងនោះដែរគឺចង់ឲ្យពលរដ្ឋទទួលបានអ្វីដែលជាធម្មជាតិសុទ្ធសាធលក់លើទីផ្សារដូចជាបន្លែធម្មជាតិដែលអង្គការបានធ្វើកន្លងមកក៏មានការចាប់ផ្ដើមជាមួយនឹងឃ្មុំធម្មជាតិនេះដែរឃ្មុំធម្មជាតិនេះគឺសំដៅលើទឹកឃ្មុំដែលយកពីព្រៃសត្វសាដដោយសារវារស់នៅតាមធម្មជាតិនិងបង្កជាទឹកឃ្មុំតាមធម្មជាតិមិនមែនជាឃ្មុំចិញ្ចឹមអ្នកជំនាញសត្វឃ្មុំបានបញ្ជាក់ថាទឹកឃ្មុំត្រូវបានប្រជាពលរដ្ឋកម្ពុជាភាគច្រើនចាត់ទុកជាឱសថដ៏មានប្រសិទ្ធភាពជាក់ស្ដែងទឹកឃ្មុំសុទ្ធ 100% ពិតជាផ្ដល់គុណសម្បត្តិដល់សុខភាពពិតប្រាកដមែនហេតុនេះហើយទើបទឹកឃ្មុំនេះហាងឆេងឡើងខ្ពស់មកដល់សព្វថ្ងៃនេះ